OK សួស្តីដល់អ្នកគ្នាតោះជួយជាមួយច្បាប់បាទហើយ Smell Hero ហើយថ្ងៃនេះគេយើងធ្វើការមក review account មួយតម្លៃ25ដុល្លារអ្នកគ្នាគឺស្អាតមែនតើកំភ្លើង200ជាងណាមាន snow អីលេងមួយញាក់សាច់ចម្ដងឈុតចកកើក៏យើងមានលេងខោរកស្រូវយើងមានលេងដែរអ្នកគ្នាជា account នេះគឺត្រឹមតែ25ដុល្លារទេបើសិនជាមួយមើលអ្នកដែលចាំបាច់ទិញអាច chat ចផេកបានធានាជូនសុវត្ថិភាព100%មកមុនគឺបានមុនមកក្រោយគឺអំបិលលីសឹងអ្នកគ្នាហើយកុំភ្លេចជួយ subscribe ជាមួយនឹងមួយផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្តបន្តទៀតជាមួយខ្ញុំបាទបាទ Display Hero OK តោះឥឡូវយើងទៅ review ទៅគ្នាអញ្ចឹងអ្នកគ្នាអាចមើលទៅតាមនឹងបានថាខំបើយើងមានគេខ្លះអញ្ចឹងណាដោយសារនេះខ្ញុំ record ហើយបើខ្ញុំយកមកកាត់សាថ្មីអញ្ចឹងណាអ្នកគ្នាដោយសារតែកុំឲ្យវារញ៉េរញ៉ៃអញ្ចឹងទៅយើង record ហើយបើយើងយកមកកាត់ដោយសារឲ្យវាសំឡេងច្បាស់ល្អដើម្បីអ្នកគ្នាស្រួលស្ដាប់ស្រួលអញ្ចឹងណាអ្នកគ្នាហើយអញ្ចឹងសម្រាប់គ្នាអ្នកដែលគាត់ចង់បានជាមួយនឹង account បាទតម្លៃឲ្យ25ដុល្លារ10លុយខ្មែរអ្នកគ្នាអាច chat ចផេកបានធានាជូនសុវត្ថិភាព100%មកមុនគឺបានមុនមកក្រោយគឺ8លេអ្នកគ្នាអញ្ចឹងគឺស្អាតមែនតើសម្រាប់គ្នាចង់បានចុចស្រីចាស់ទៅចូលសេរីចាស់ណាកៅ300ជាងអ្នកគ្នា347ខែអ្នកគ្នាអាចមើលទៅតាមនឹងបានអ្នកគ្នាណាមិនចេះតែថាមចេះនិយាយណាអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់គ្នាយើងដែលគាត់មកគ្រប់គ្រងកន្លែងខ្ញុំទិញ account កន្លែងខ្ញុំគឺអរគុណច្រើនមែនទែនអរគុណធំធំមែនទែនតែម្ដងដល់គ្នាគឺគ្នាយើងគាត់ទិញច្រើនហ្នឹងហើយអញ្ចឹងអរគុណច្រើនមួយមួយណាអញ្ចឹងមើលទៅអ្នកគ្នាមើលទៅគឺញាក់សាច់តែម្ដងណាមិនចេះតែនិយាយចេះថាអ្នកគ្នាមើលបានបាទអ្នកគ្នាមើលបានណាតម្លៃ25ដុល្លារ10,000លុយខ្មែរអ្នកគ្នាជា10,000លុយខ្មែរទៅបុកគាត់បានណាអ្នកគ្នាទៅបុកគាត់បានណាអ្នកគ្នានិយាយមែនអស់ច្រើនទេបានកាភ្លើងម្ដើមនិយាយត្រង់ហ្នឹងហើយដោយសារខ្ញុំលក់ account វា6 7ឆ្នាំហើយអ្នកគ្នាខ្ញុំដឹងថា account ឥឡូវសម័យឥឡូវគេលេងឈប់បុកហើយអ្នកគ្នាគឺគេលេងគឺគេលេងទិញគឺគេលេងដូរលេងទិញដូរអញ្ចឹងណាដោយសារឲ្យយើងបុកវាអស់ច្រើនវាអត់បានស្មើនឹងតម្លៃ25ដែលយើងទិញទេអ្នកគ្នាហ្នឹងហើយ OK ចឹងអ្នកគ្នាមើលតាមនឹងបានបាទជាមួយនឹងស្បែកជើងរបស់យើង177អ្នកគ្នា177ដែរស្បែកជើងណាណាអញ្ចឹងគឺញាក់សាច់ធ្វើធ្វើតែម្ដងអ្នកគ្នាញាក់សាច់ធ្វើធ្វើតែម្ដងណាហ្នឹងហើយចឹងអ្នកគ្នាមើលតាមនឹងបានណាហើយយើងអាចទៅជាមួយនឹង emote អ្នកគ្នាអាចមើល emote បានហើយជាមួយនឹង collection បាទ collection របស់យើង75បាទហើយអញ្ចឹងជាមួយនឹងឲ្យសាកសពបាទ OK ហើយជាមួយនឹងអីផ្សេងផ្សេងអ្នកគ្នាអាចមើលបានគឺនិយាយទៅគឺតម្លៃ25នេះគឺល្មមដែរអ្នកគ្នាគឺអត់មានអីច្រើនទេគឺតម្លៃ100000នេះគឺស្អាតមែនតើម្ដងអ្នកគ្នាហ្នឹងហើយអញ្ចឹងជាមួយនឹង Lambo របស់យើងគឺមានច្រើនណាស់អ្នកគ្នាមើលបានចុះតែខ្ញុំនិយាយចឹងណាខ្ញុំអត់បានឲ្យនិយាយតបតល់ដោយសារខ្ញុំ record ហើយខ្ញុំជួយមកកាត់ចឹងណាអ្នកគ្នាចង្ក្រក់វិចិត្រវិញយើងនៅមានអ្នកគ្នាហើយជាមួយនឹងកាតបាទប្រចាំអាទិត្យរបស់យើងមាន5ថ្ងៃដែរណាOK ចាំមានច្រើនណាស់អ្នកគ្នាមានប៉ុណ្ណឹងវីដេអូរបស់ខ្ញុំbye bye អ្នកគ្នា។